ព្រះវិហារក៏លោយមែនលោកវត្តលាវាតោងនេះគឺវត្តរាងថ្មីដែរបងប្អូនទីធ្លាមានតាន់មានលបងទេបងប្អូនតាន់មានលបងទេមានតែព្រះវិហារហើយនឹងបន្តិចជាង20ឆ្នាំជាងហ៎បាទសុំអត់ទៅឃើញឆ្កែចុង20ហ្មងខ្ញុំខ្ញុំមកធ្វើអីហែងទេកុំមករកខ្ញុំទៅចុះចាក់ខតជាលើកទីខតបាទខតបងប្អូនណាមីនឹងឃើញស្រីស្អាតមួយស្អាតមែនតើបងប្អូនស្អាតមែនតើយ៉ាក៏ខ្ញុំជិះម៉ូតូមើលស្រីស្អាតតែបាទទីនេះគឺជាស្រុកកោះធំប៉ុន្តែខ្ញុំមិនដឹងថាពុំអីទេបងប្អូនបាទបាទដល់ឲ្យចូលវត្តមួយនឹងហើយអឺស្អាតទេបងប្អូនទស្សនភាពបាទមិនក្តៅទេបងប្អូនថ្ងៃនេះមកគឺត្រជាក់សត្វតែម្ដងបាទត្រជាក់សត្វតែម្ដងវត្តរវិតោបាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទខណៈពេលនេះខ្ញុំកំពុងតែជិះម៉ូតូអឺទៅវត្តរវិតោងប៉ុន្តែមិនដឹងថាចម្ងាយប្រមាណទេពុកម៉ែបងប្អូនហើយជាឱកាសល្អខ្ញុំថតទិដ្ឋភាពឲ្យពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាជាមួយនឹងទិដ្ឋភាពតាមដងផ្លូវទៅវត្តរវិតោងហើយយើងឃើញថាមានដើមបាទដំណាំហូបផ្លែរបស់ប្រជាជនគឺមានហូហែមានមៀនមានស្វាយមានចេកបាទមើលទៅគឺខៀវស្រងាត់តែម្ដងបងប្អូនបងប្អូនមើលទៅហាក់បីដូចជាស្ងាត់ណាបងប្អូនមានសួរខ្ញុំថាហាក់តែខ្ញុំខ្លាចអត់បាទខ្ញុំមកខ្លាចទេបងប្អូនអើយដោយសារនៅតំបន់កោះធំនៅក្នុងប្រទេសកម្ពុជារបស់យើងខេត្តកណ្ដាលនេះគឺប្រទេសយើងមានសន្តិភាពដែរហ្នឹងហើយប្រទេសយើងមានសន្តិភាពអញ្ចឹងយើងទៅណាក៏យើងមិនសូវជាខ្លាចប៉ុន្មានដែរបងប្អូនអូខេឥឡូវខ្ញុំនឹងជិះឲ្យដល់វត្តលាវាតោងបាទអ្នកនរគ្នាមើលសាំងរបស់ខ្ញុំខ្ញុំអត់បានចាក់ទេសាំងប្រហែលចង់អស់ហើយអាចមកវិញគ្រប់គ្រាន់អត់ឬក៏នោះមានឡើងរួចសាំងដែរឬទេឥឡូវខ្ញុំកំពុងតែធ្វើដំណើរទៅឲ្យបងប្អូនឥឡូវខ្ញុំមិនបិទកាមេរ៉ាទេខ្ញុំនឹងថតកាមេរ៉ានេះរហូតដល់វត្តតែម្ដងដើម្បីឲ្យពុកម៉ែបងប្អូនមើលទេសភាពតាមដងផ្លូវបាទទេសភាពតាមដងផ្លូវដែលមានពោបៃតងខៀវស្រងាត់អមដោយដំណាំរបស់ប្រជាកសិករយើងនៅក្នុងតំបន់ឬក៏នៅក្នុងស្រុកកោះធំនៃខេត្តកណ្ដាលយើងនេះបាទបងប្អូនទីនេះមើលទៅគឺគួរឲ្យស្រឡាញ់តែម្ដងបងប្អូនគឺប្រហែលជាឆ្ងាយហើយមើលទៅលវាវត្តលវាបាទលវាថ្នោតណាវត្តលវាថ្នោតនេះតោះអូខេឥឡូវយើងមានឃើញតាមដំណើរហ្នឹងទៅបងប្អូនទស្សនាទិដ្ឋភាពទៅអូខេតោះអឺបងប្អូនអាចមកលេងបានណាវត្តនេះអាចមកលេងបានមើលទៅឆ្ងាយបងប្អូនអើយប៉ុន្តែខ្ញុំជឿដល់បងប្អូនបាទខ្ញុំនឹងជឿដល់តែមើលវត្តមានអារម្មណ៍ថាឆ្ងាយទៅបងប្អូនអើយបាទហើយផ្ទះប្រជាជនក៏អត់សូវមានដែរដាច់បងប្អូនដាច់ហ្មងណាបាទដាច់តែម្ដងអញ្ចឹងខ្ញុំជិះរៀងលឿនបន្តិចបងប្អូនជិះរៀងលឿនបន្តិចអញ្ចឹងបងប្អូនមើលទិដ្ឋភាពទៅខ្ញុំជិះរៀងលឿនបន្តិចដើម្បីឆាប់ដល់ហើយសំឡេងជាមួយនឹងសំឡេងម៉ូតូរបស់ខ្ញុំនឹងបងប្អូនកុំប្រកែប្រកាន់ឲ្យដោយសារតែខ្ញុំមិន
มันកាត់តចេញទេដោយសារខ្ញុំចង់ឲ្យបងប្អូនដឹងថានេះគឺជាសកម្មភាពរបស់ខ្ញុំដែលជីដើរថតវត្តបាទដើរថតវត្តតែម្នាក់ឯងបងប្អូនតែម្នាក់ឯងហ្នឹងហើយបងប្អូនអើយអ្វីដែលខ្ញុំចូលចិត្តបំផុតគឺជាការជែកតែម្ដងបាទជាការជែកធំមែនតើហ្មងបងប្អូនធំហ៎បាទធំអូឆ្ងាយទៅឆ្ងាយទៅបងប្អូនអើយឆ្ងាយតើខ្ញុំអាចទៅមុខរួចអត់នេះមានអារម្មណ៍ថាឆ្ងាយទៅឆ្ងាយទៅបងប្អូនមកចិត្តអរិយបងប្អូនខ្ញុំនឹងទៅថតវត្តហ្នឹងឲ្យបងប្អូនមើលបាទយើងឃើញផ្ទះអ្នកភូមិហ្នឹងបងប្អូនបាទអត់ឃើញផ្ទះអ្នកភូមិខ្ញុំអីសុភ័យមិញមានអារម្មណ៍ថាភ័យបងប្អូនដោយសារតែវាអត់សមមានផ្ទះវាអត់សមមានផ្ទះវាអត់សមមានមនុស្សចឹងយើងខ្លាចដែរបងប្អូនមកស្រុកគេប៉ុន្តែខ្ញុំជឿជាក់ទៅលើប្រទេសកម្ពុជារបស់យើងគឺបាទសន្តិភាពគឺដល់មានហ៎បាទសន្តិភាពដល់មាន100%ហ៎បាទអូខេឥឡូវយើងអត់ទាន់ឃើញមានកំពូលព្រះវិហារទេបាទបាទឃើញមានភូមិហើយបងប្អូននេះភូមិមានផ្ទះខ្ពស់ខ្ពស់ប្រហែលជាពីមុនលិចទឹកតែឥឡូវខែឧសភាប៉ះតែឃើញមានទឹកច្រើនវត្តគេនៅដល់ណាបងវត្តទៅចឹងទេបងឆ្ងាយអត់ហើយបាយជាមក2គីឡូដី1គីឡូទៀតវ៉ាវឆ្ងាយបាទគីឡូកន្លះទៀតអស់ជីជីទៅដល់ជីដល់ណោះរហូតហ្មងហ្នឹងទៅជួយបងហ្នឹងហើយអរគុណខាងបងអូខេពុកម៉ែបងប្អូនឥឡូវខ្ញុំដាក់ចិត្តទៅហើយបាទដល់ណាក៏ទៅដែរបាទសួរបងមិញហ្នឹងគឺគាត់ថាចិត្ត2គីឡូទៀតមិនអីទេបងប្អូនខ្ញុំមិនបិទកាមេរ៉ាទេមិនបិទកាមេរ៉ាទេគឺថាមិនបាត់គឺថាមិនបាត់ហើយហើយថតឲ្យពុកម៉ែបងប្អូនថានេះគឺជាការអភិវឌ្ឍមួយនៅក្នុងប្រទេសកម្ពុជាយើងដែលមានផ្លូវបេតុងច្រើនហើយមានដើមឈើធំបងប្អូននេះដើមឈើនេះកាត់កាប់ទេឃើញទេឃើញទេហើយផ្លូវបេតុងបងប្អូនផ្លូវបេតុងម៉ែញាក់សាច់ហ្មងគឺស្អាតឥឡូវខ្ញុំជិះរៀងលឿនទីពុកម៉ែបងប្អូនហ្នឹងហើយសង្ឃឹមថាពុកម៉ែបងប្អូនពេញចិត្តអឺបេសកកម្មថតវត្តរបស់ខ្ញុំអូខេទៅទៀតហើយបងប្អូនណាបងប្អូននេះក៏បានមើលទេសភាពនៅក្នុងស្រុកកោះធំនេះដែរបាទស្រុកកោះធំនេះដែរអញ្ចឹងយ៉ាងហោចក៏បងប្អូនចំណេញមើលជីវភាពរស់នៅនៅតំបន់នេះបាទមិញឃើញនារីស្អាតម្នាក់បងប្អូនតោះមិញឃើញនារីស្អាតម្នាក់បងប្អូនលើមើលនេះមើលមុខខ្ញុំអ្នកថតបងប្អូនឃើញទេអ្នកថតឃើញជាលើថតបាទថតអូណាមិញខ្ញុំឃើញស្អីស្អាតមួយស្អាតមែនតើមកប្រមូលស្អាតមែនតើយ៉ាក៏ខ្ញុំជិះម៉ូតូមើលស្អីស្អាតដែរបាទទីនេះគឺជាស្រុកកោះធំប៉ុន្តែខ្ញុំមិនដឹងថាភូមិអីទេបងប្អូនបាទបាទដឹងថាចូលវត្តមួយនឹងហើយអឺស្អាតបងប្អូនទស្សនភាពបាទមិនក្តៅទេបងប្អូនថ្ងៃនេះមកគឺត្រជាក់សាប់តែម្ដងបាទត្រជាក់សាប់តែម្ដងបងប្អូនត្រជាក់ថ្ងៃនេះអ្នកសំខាន់គុំនៅកោះធំបងប្អូនគឺនៅទីនេះនៅដែរបាទអ្វីដែលសំខាន់គឺមានដើមឈើបាទដើមឈើព្រៃពឹកសាលកាវ៉ាផ្សេងផ្សេងអូននឹងគេហៅភូមិអីគេអូនភូមិលាវតោងលាវតោងហ៎បាទហ្នឹងហើយហើយបងប្អូននេះគឺជាភូមិលាវតោងបាទអញ្ចឹងយើងទៅបន្តទៀតបងប្អូនភូមិលាវតោងបាទនេះសួរអូននៅមិញហ្នឹងបងប្អូនគឺភូមិលាវតោងចឹងវត្តលាវតោង
ខ្ញុំច្រឡំវត្តលវីអែមសំទោបងប្អូនទៅទោឃុំកំពង់កុងបាទឃុំអូខេគូតដងហើយបងប្អូនដងហើយអញ្ចឹងបងប្អូនទីនេះដែលខ្ញុំជិះខ្ញុំជិះម៉ូតូមិញហ្នឹងតាំងពីឡងវាវត្តលវីតោមមកដល់នេះគឺអាយ៉ាគឺឃុំលវីតោមបងប្អូនឃុំលវីតោមឃុំឃុំអីពីបាត់ហើយកោះតោងហ្នឹងហើយបាទគប់ក៏ធំបងប្អូនហ្នឹងហើយអូខេដល់ខ្ញុំចាំតមើលកន្លែងរូបណារបស់ហើយក៏មកមួយទៀតនេះគឺធំបាត់ហ្នឹងបាទតោះអឺឆ្ងាយដែរបងប្អូនអូដូចស៊ូស៊ូដល់ហើយហ្នឹងហើយស៊ូតមែនតើណាបាទដើម្បីទស្សនភាពវត្តឥឡូវខ្ញុំជិះប្រហែលជា7នាទីហើយបងប្អូនតាំងពីឡងវាមកបើទីយូរដែរណាបងប្អូនដោយសារជិះលឿនបាទកំពង់កុងអឺហ្នឹងនេះបងប្អូននេះកំពង់កុងនេះបងប្អូនបាទអញ្ចឹងនេះគឺជាកំពង់កុងបងប្អូនកំពង់កុងបាទអញ្ចឹងសរុបសេចក្តីម្ដងទៀតគឺអឺតាំងពីជុំចូលដល់ឡាវៀវត្តលវៀតោងគឺជាភូមិលវៀតោងភូមិកំកំពង់កុងហ្នឹងហើយភូមិកំពង់កុងត្រកកថាកដាបងប្អូនដល់នេះវត្តលវៀតោងស្ថិតនៅក្នុងឃុំកំពង់កុងស្រុកខធំខេត្តកណ្ដាលតែម្ដងចូលដល់ហើយបាទសូមបញ្ជាក់ទៀតទីតាំងបងប្អូនសូមបញ្ជាក់ម្ដងទៀតគឺទីនេះគឺជាភូមិលវៀតោងបាទភូមិលវៀតោងឃុំកំពង់កុងស្រុកកធំខេត្តកណ្ដាលវត្តដែលខ្ញុំនឹងចូលឥឡូវនេះគឺជាវត្តមួយឈ្មោះថាវត្តលវៀតោងបាទនេះនេះបងប្អូននេះឃើញទេបងនេះឃើញស្អាតតមែនតើហ្មងបាទស្អាតចូលទៅវ៉ាវតែម្ដងបងប្អូនអើយវ៉ាវហ្មងស្អាតណោះប្រវីយោក៏លោយមែនលោកវត្តលវៀតោងនេះគឺវត្តរាងថ្មីដែរបងប្អូនទីធ្លាមិនតាន់មានលបងទេបងប្អូនតាន់មានលបងទេមានតែព្រះវិហារហើយនឹងសាលាធម្មសធានេះធម្មសធាជាប់ជាមួយនឹងដីតែម្ដងអូខេខ្ញុំជិះមកជុំវិញសិនបងប្អូនខ្ញុំជិះមកជុំវិញឲ្យបងប្អូនមើលទិដ្ឋភាពវត្តលវៀតោងឲ្យបងប្អូនមើលថាអូវត្តនេះសិលកសាងនេះបងប្អូនអើយមកធ្វើបុណ្យនៅទីនេះគឺមានអារម្មណ៍ជ្រះថ្លាបងប្អូនបាទមានអារម្មណ៍ជ្រះថ្លាបាទគឺកំពុងតែកសាងបងប្អូនកំពុងតែកសាងបាទកំពុងតែកសាងដំបងទៅតកសាងណាបងប្អូនដំបងទៅកសាងហើយនេះមហាកុដធ្វើហើយហើយស្អាតថ្មីចាស់តែម្ដងបាទធ្វើចាស់តែម្ដងជីជីជឿឲ្យបងប្អូនមើលខ្ញុំជាដើរថតបាទស្អាតតែម្ដងបងប្អូននេះស្អាតណាហើយយើងឃើញមានស្អាតមហាកុដពីរជាន់បាទកុដពីរជាន់តមកយើងឃើញមានដំបងទៅធ្វើបានតែយើងទេបងប្អូនហើយកន្លែងនេះគឺព្រះព្រះនិព្វានបងប្អូនបាទខ្ញុំសូមថក់ជិះម៉ូតូដើរហ្មងបាទថតចឹងឲ្យបងប្អូនមើលហ្មងចូលតែជីកទៅហើយស្អាតណាបងប្អូនស្អាតស្អាតតែម្ដងឃើញស្អាតតែម្ដងបាទបាទដើមពោនោះគឺជាព្រះបាទព្រះស្អីគេមើលសិនអូព្រះបាទធ្វើពីឈើបងប្អូននេះឈើធ្វើពីឈើអូខេឥឡូវខ្ញុំនឹងថតនៅព្រះវិហារចែកជូនពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាបាទ
ាទសូមគោរពម៉ែបងប្អូនជាទីគោរពនេះគឺជាវត្តលវាតោងដែលស្ថិតនៅក្នុងភូមិលវាតោងបាទឃុំកំពង់កង់ស្រុកកោះធំខេត្តកណ្ដាលដែលខ្ញុំកំពុងទៅថតនេះគឺជាវត្តមួយនៅឆ្ងាយគួរសមណាស់បងប្អូនបាទនៅឆ្ងាយសង្កាត់មាត់ញោកប៉ុន្តែទិដ្ឋភាពគួរឲ្យចាប់អារម្មណ៍តែម្ដងហើយវត្តនេះកសាងអត់ទាន់ហើយទេរបងមានតែមួយជំហៀងទេពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនហើយអាចមកធ្វើបុណ្យនៅទីនេះគឺមានអារម្មណ៍ថាស្រស់ស្រាយបូកជាមួយធម្មជាតិជាច្រើនហើយយើងមើលទិដ្ឋភាពកសាងគាត់បានច្រើនហើយឥឡូវយើងទៅមើលរចនាបថរបស់ព្រះវិហារយើងឃើញថាឃើញមានសឹងបាទកម្រមានរចនាបថបែបហ្នឹងណាមួយទៀតបងប្អូនដងតុងហ្នឹងឯងបងប្អូនមើលដងតុងណាគេកម្រដាក់ជារចនាបថបែបហ្នឹងណាបងប្អូនដងតុងរបស់ព្រះវិហារខាងមុខព្រះវិហារហ្នឹងបាទនេះគឺជាទិសខាងកើតបងប្អូនអញ្ចឹងយើងមានសឹង2បាទសឹងបាទសឹង2ហើយដងតុង2បន្តមកខ្ញុំនឹងចូលទៅបងប្អូនរចនាបថព្រះវិហារនេះក៏ផ្លាយជាងវត្តផ្សេងផ្សេងទៀតដែលខ្ញុំថតដែរបងប្អូនហ្នឹងហើយគឺអត់មានសាងគ្រឹះខ្ពស់ទេហើយអត់មាននាគប្រកាន់ដៃនាគទេគឺគេដាំផ្កាព័ទ្ធជុំវិញបាទបងប្អូនគេដាំផ្កាព័ទ្ធជុំវិញហើយអ្វីដែលសំខាន់គឺដាក់ផ្កាឈូកបងប្អូននេះផ្កាឈូកបានរចនាជាផ្កាឈូកតែម្ដងអត់មានអីច្រើនទេអត់មាននេះអត់មានអីទាំងអស់បាទឬប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺពោផ្លែកពោកម៉ៅបងប្អូនលៀបពោកម៉ៅសសរហើយជញ្ជាំងពោសរហើយមានទេពអប្សរបាទឈោច្រែងទៅលើមនាងសិលាផ្សេងផ្សេងជាក្បាច់បែបបុរាណបងប្អូនហើយមានការឈូកមកគូកម្មចដាបាទអញ្ចឹងបងប្អូនដូចរូបភាពដែលខ្ញុំនិយាយអញ្ចឹងអូខេអរគុណច្រើនថ្ងៃនេះបានចូលក្នុងព្រះវិហារហើយចូលហើយបាទចូលហើយបាទចូលហើយបាទនេះគឺជាព្រះវិហារដ៏ទូចមួយមិនធំប្រមាណទេពុកម៉ែបងប្អូនហើយព្រះវិហារនេះមើលទៅកសាងបានយូរហើយបាទយូរហើយមើលទៅអ្វីដែលខ្ញុំថាយូរដោយសារតែឃើញមានរូបគំនូរស្លេតស្លេតបែបហ្នឹងគឺមិនតិចជាង20ឆ្នាំជាងនេះបងប្អូនមិនតិចជាង20ឆ្នាំជាងហ្នឹងហើយមិនតិចជាង20ឆ្នាំជាងហើយថាសុំអត់ទៅឃើញឆ្កែចុង20ហ្មងខ្ញុំខ្ញុំអត់ធ្វើអីហែងទេកុំមករកខ្ញុំទៅចុះបាយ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 កុំមកខ្ញុំខ្លាចបាយបាយអ៊ីអានេះមកអត់មើលឯងហ្មងអត់មើលធ្វើអីហែងទេប្រាប់ហើយកុំមកខ្ញុំខ្ញុំធំធាត់តែកុំមកខ្ញុំបងប្អូនខ្ញុំមានអារម្មណ៍ថាខ្ញុំឃើញឆ្កែខ្លាចហ្មងទៅមកទៀតបងអូនមកទៀតដល់មកទៀតហើយកុំមកអូនសុំមកកុំមកមកវិញមកហោះខ្ញុំទៀតមកបងប្អូនលើមកហោះខ្ញុំទៀតខ្លាចចុះបងប្អូនឆ្កែវាធ្លាប់ដេញខាំហ៎តែចឹងខ្ញុំឃើញលើអត់តែឃើញឆ្កែខ្ញុំខ្លាចហ្មងបងប្អូនអត់ឃើញឆ្កែខ្លាចបាទគឺអត់មានអីទេខ្ញុំចុះវិញទៅវិញហ៎បាទចុះទៅវិញហើយអញ្ចឹងអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺមានផ្កាឈូកបាទមានផ្កាឈូក2 2បាទហើយខ្ញុំចុះទៅក្រោមខ្ញុំអត់ចង់ទៅជួបឆ្កែវិញទេ
មកទៀតហើយអានេះមករកឯងរហូតវិញបងប្អូនខ្ញុំគិតឆ្កែខ្ញុំគិតឆ្កែដើរលឿនខ្ញុំគិតឆ្កែសុំទោសយ៉ាងគិតឆ្កែវារហូតខ្ញុំរហូតបាយបាយលេខថតហើយបាននៅក្រោយវិញវាមិនខាន់យើងប៉ុន្តែខ្ញុំខ្លាចវាបងប្អូនខ្ញុំខ្លាចវាយើងហ្នឹងហើយបងប្អូនមានហាងវល់តិចបងប្អូនណាបិសានគិតឆ្កែអូខេគឺស្អាតហើយបងប្អូនមានតាមានអារម្មណ៍ថាស្អាតគឺម៉ូតអែមណែតាមានអន់អីអីមកមកហោខ្ញុំរហូតនោះហ្នឹងហើយអូខេវីដេអូបញ្ចប់តែប៉ុណ្្នឹងពួកម៉ែបងប្អូនអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតហ្នឹងហើយ